الحمد لله والصلاة والسلام على رسول الله السلام عليكم ورحمة الله وبركاته បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់ជាការប៉ុណ្ណេះពីការសន្តោសប្រោះប្រណីក្តីមេត្តាករណាអនុស្រឡាញ់និងជាអ្នកម៉ាត់ដល់ធំពីអល់ឡោះស៊ុបហានូតាឡាដល់បណ្ដាអ្នកដែលមានជំនឿទាំងឡាយនោះគឺការបង្កើតឲ្យមានរដូវកាលនៃការគោរពសក្ការៈទៅចំពោះទ្រង់ដើម្បីជាការជំរុញលើកទឹកចិត្តដល់បណ្ដាអ្នកដែលមានជំនឿទាំងឡាយដែលពួកគេស្រឡាញ់និងចូលចិត្តការសាងទង្វើល្អហើយវាជាឱកាសសម្រាប់អ្នកដែលធ្វើប្រហែសទាំងឡាយពីបណ្ដាអ្នកដែលមានជំនឿដើម្បីឲ្យពួកគេត្រឡប់ទៅរកអល់ឡោះស៊ុបហានូតាអាឡាវិញដើម្បីឲ្យពួកគេកែប្រែខ្លួនវិញដើម្បីឲ្យពួកគេបំពេញនៅចន្លោះខ្វះខាតរបស់ពួកគេហើយក្នុងចំណោមរដូវកាលទាំងនោះគឺ10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាទោះបីជា10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាមិនត្រូវបានផ្ដល់ដំណឹងរីករាយនៅការបើកនៅបណ្ដាទ្វាឋានសួគ៌ទាំងឡាយនិងបាត់នៅបណ្ដាទ្វាឋាននរកទាំងឡាយនិងការចាប់ចោលនៅបណ្ដាសេតានទាំងឡាយក៏ដោយក៏ប៉ុន្តែដូចចិត្តអ្នកដែលមានជំនឿពិតប្រាកដចំពោះអល់ឡោះស៊ុបហានាហូវតាអាឡានោះគឺគ្រាន់តែដឹងថាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់ស្រឡាញ់ពេញចិត្តនៅទង្វើល្អគឺវាគ្រប់គ្រាន់សម្រាប់ពួកគេទៅហើយដូច្នេះហើយអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានស្បត់នឹង10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាដោយទ្រង់បានមានបន្ទូលថា wal fajri wa layalin ash មានន័យថាអល់ឡោះស៊ុបហានាតាឡាទ្រង់បានស្បត់នឹងពេលទៀបភ្លឺនឹង10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាដូច្នេះហើយទ្រង់មិនស្បត់នឹងអ្វីឡើយលើកលែងតែមានសារៈសំខាន់និងលក្ខណៈពិសេសនិងឧត្តមភាពរបស់វាហើយនបីមុហម្មាត់ sallallahu alaihi wasallam ក៏បានមានប្រសាសន៍ថាមាមិនអាយ៉ាមិនអលអាមលុសសាលីហអហបូអ៊ីលឡោះមិនហាឌីលអាយ៉ាមិលអាស្រមានន័យថាគ្មានបណ្ដាថ្ងៃណាឡើយដែលទង្វើល្អអល់ឡោះស៊ុបហានាតាអាឡាស្រឡាញ់ជាង10ថ្ងៃដំបូងនៃខែស៊ុលហិជ្ជាហើយសាហាបាក៏បានសួរនប៊ីមុហម្មាត់ sallallahu alaihi wasallam ថាវ៉ាលលអាយ៉ារ៉ាស៊ូលុលឡោះវ៉ាលលជីហាតហ្វីសប៊ីលឡាអរ៉ាស៊ូលុលឡោះទោះបីជាការធ្វើសង្គ្រាមក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានាតាអាឡាមែនទេហើយរ៉ាស៊ូលុលឡោះ sallallahu alaihi wasallam ក៏បានមានប្រសាសន៍ថាវ៉ាលលជីហាតហ្វីសប៊ីលឡាإلا رجل خرج بنفسه وماله ثم لم يرجع من ذلك بشيء ទោះបីជាការធ្វើសង្គ្រាមក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានាតាអាឡាក៏ដោយលើកលែងតែបុគ្គលណាដែលចេញទៅដល់រាងកាយរបស់គេនិងទ្រព្យសម្បត្តិរបស់គេបន្តមកគឺគេមិនបានវិលមករកមាតុភូមិសោះមានន័យថាគេពលីក្នុងការធ្វើសង្គ្រាមក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានាហូវតាអាឡាហាទីសនេះគឺរាយការណ៍ដោយអត-តិរមីស៊ីដូច្នេះក្នុងបណ្ដាឧត្តមភាពនៃ10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាទី1គឺអល់ឡោះស៊ុបហានាតាអាឡាបានស្បត់នឹង10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាដូច្នេះហើយទ្រង់មិនបានស្បត់នឹងអ្វីឡើយលើកលែងតែវាជាសារៈសំខាន់និងលក្ខណៈពិសេសឬក៏ឧត្តមភាពរបស់វាហើយទី2គឺជាបណ្ដាថ្ងៃដែលត្រូវបានកំណត់ក្នុងការហ្សិកាតទៅចំពោះអល់ឡោះស៊ុបហានូវតាអាឡាហើយទី3គឺរ៉ាស៊ូលឡាហ៍ sallallahu alaihi wasallam គាត់បានធ្វើសាក្សីថា10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជានេះគឺជាបណ្ដាថ្ងៃដែលល្អបំផុតនៅក្នុងលោកីយ៍ហើយពីឧត្តមភាពនៃ10ថ្ងៃដំបូងនៃខែហ្សុលហិជ្ជាវាគឺមានថ្ងៃអារ៉ាហ្វាជាថ្ងៃដែលនៅពេលដែលយើងបួសនៅក្នុងថ្ងៃអារ៉ាហ្វា
គឺអល់ឡោះស៊ុបហានតាឡានឹងជំរុះនៅបាបកម្មមួយឆ្នាំកន្លងមកនិងមួយឆ្នាំបន្តមកទៀតហើយដូចគ្នានោះដែរគឺពីឧត្តមភាពនៃដល់ថ្ងៃដំបូងនៃខែសុលេចាគឺជាថ្ងៃដែលសម្លាស់សត្វពាហនៈបញ្ចិតខ្លួនទៅចំពោះអល់ឡោះស៊ុបហានតាឡាមានន័យថាថ្ងៃធ្វើកូរបានថ្ងៃរយ៉ាហើយពីឧត្តមភាពនៃ10ថ្ងៃដំបូងនៃខែសុលហិច្ចាគឺវាប្រមូលដំតដៃមេមេនៅអ៊ីបាតាទាំងឡាយដូចជាអ៊ីបនុហជាររ៉ាហ៊ីមអឡាគាត់បាននិយាយថាវលឡាឌីយូធហារគាត់ថាអ្វីដែលមើលឃើញអានណាសបាបាពិតប្រាកដណាស់មូលហេតុអ៊ីមឌីយ៉ាហ្ស៊ូអាស្រីហ្ស៊ុលហិច្ចាមានន័យថាការផ្ដល់លក្ខណៈពិសេសនៅ10ថ្ងៃដំបូងនៃខែសុលហិច្ចាលីមកានអ៊ីស្ទីម៉ាហ៊ីអ៊ុមមហាតិលអ៊ីបាដាគឺដោយសារមានការប្រមូលផ្ដុំនៅមេមេអ៊ីបាដាទាំងឡាយហ្វីហាវះយាអស្លាតនៅក្នុងនោះគឺដូចជាការសលាតវស៊ីយាវសដកាការបួសនិងការបរិច្ចាគទានវលហិច្ចនិងការធ្វើហជ្ជីហើយគាត់បាននិយាយថាវលាយតាតា ذلك في غيرهមានន័យថានៅរដូវកាលផ្សេងផ្សេងគឺអត់មានដូចរដូវកាលនេះឡើយដូច្នេះហើយនេះហើយគឺជាឧត្តមភាពនៃខែសុលហិច្ចាចូលយើងទាំងអស់គ្នាបង្កើតនៃការធ្វើទង្វើល្អនៅបណ្ដា10ថ្ងៃដំបូងនៃខែសុលហិច្ចានេះដើម្បីទទួលនៅឧត្តមភាពទាំងឡាយដែលអល់ឡោះស៊ុបហានតាអាឡាទ្រង់បានដាក់មកលើយើងហើយវាជាឱកាសសម្រាប់យើងទាំងអស់គ្នាដែរវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់